失去的我得到什麼？被遺下誰又救我？無人的空巷，遺留滿面空蕩。曾擁有的激動，突然就如未存在過。填平一切的喜樂，就如石頭無跌宕。忘掉了為何，忘掉了如何，忘掉了是誰粉碎我希望。前路那樣忙，人變那樣狂，誰讓我踏平心中一把怒火？ជប់ឡានសិនទៅមិនបានទេត្រូវទៅពិនិត្យនៅពេទ្យសិនស្ដាប់ខ្ញុំនិយាយណាចតឡានសិនទៅខ្ញុំមិនអីទេក្រែងថាគីម៉ូបានផលជាមួយលោកនោះអីប្រាប់ថាគ្រប់គ្រងខ្សែមហារាជបានហើយខ្ញុំមិនដែលចង់មានអាយុយឺនយូរទេគីម៉ូគ្មានបានផលជាមួយខ្ញុំក៏មិនអីដែរខ្ញុំខ្លាចថាសង្គ្រាមនេះខ្ញុំត្រូវស៊ូជាមួយវាតែម្នាក់ឯងនោះណាខ្ញុំដឹងណាថាលោកកំពុងតែគិតអីជីវិតដែលនៅសល់របស់លោកអាចធ្វើអ្វីបានច្រើនហេតុអីបានជាមកបន្ថយរកលុយអីបែបនេះបើសិនមិនអាចធ្វើបែបនេះអញ្ចឹងនាងជួយប្រាប់ខ្ញុំបន្តិចមកថាខ្ញុំគួរធ្វើយ៉ាងម៉េចអានសិភៅច្រើនជាងនេះហ៎ឬមួយដែលស្វែងរកពេទ្យស៊ើបសួរថាពួកគេមានវិធីព្យាបាលមហារីកខ្ញុំបានដែរគ្រប់គ្នាសុទ្ធតែមានពិភពលោករៀងៗខ្លួនពិភពលោករបស់ខ្ញុំគឺនៅក្នុងអាជីវកម្មនោះនៅក្នុងលបែងមួយនោះក្តីសង្ឃឹមតែមួយគត់មុនពេលលបែងនេះចប់ជើងលីននឹងអ៊ុនឡងរកអ្វីដែលគេត្រូវការឲ្យឃើញនោះអីមានអ្នកណារបួសទេម្ដាមពួកយើងមិនអីនោះទេចុះមកប៉ូលីសទទួលបានរបាយការណ៍ពីប្រជាជនរកឃើញជនល្មើសតាមដែលការចាប់ខ្លួននៅតំបន់យួនឡាញទើបធ្វើការចូលចាប់ខ្លួនមានសមត្ថកិច្ចរងរបួសច្រើនអ្នកណាស់ហើយក៏អាចចាប់ខ្លួនធូហ្វឺយបានដូចគ្នាព័ត៌មានរាយការណ៍មុននេះធូហ្វឺយត្រូវបានគេចាប់ហើយយើងក៏ទើបដឹងរឿងនេះដូចគ្នាឯងបាច់បារម្ភទេចាំយើងចាត់ការលបងមុនហ៎លបងហ្វុកធីងឲ្យពួកយើងមកទទួលគាត់រងចាំនៅតៃឡុងហ្វឹងអរគុណដែលមកទទួលយើង
មកហើយតាំងចិត្តកោះស្រាមកដបចង់ផឹកជាមួយនឹងឯងនឹងណាអញភ្លេចហើយមែនទេយើងត្រូវរក្សាសុខភាពយកស្រាល្អមកឲ្យយើងផឹកនំតែខាតអត់អំពើទេមែនហើយមានរឿងអីទៅដល់ថ្នាក់កោះស្រាជប់លៀងនោះឯងមិនបានមើលព័ត៌មានទេធូហ្វឺយត្រូវបានប៉ូលីសចាប់ខ្លួនហើយណាគួរតែជប់លៀងឬអត់ហ៎អញ្ចឹងល្អតារឿងធូហ្វឺយចាត់ការរួចហើយអញ្ចឹងអញនៅតៃវ៉ាន់ជាមួយប្រពន្ធកូនរបស់អញយ៉ាងសប្បាយចិត្តចុះមិនបាច់បារម្ភអីទេឃើញព័ត៌មានអំបញ្ញមិញនេះហើយស៊ូយិនក៏បញ្ញាប់ទេទៅរកប៉ាគេនៅតៃវ៉ាន់ភ្លាមតែម្ដងឲ្យគាត់ជួយរកផ្ទះឲ្យមួយយើងប្រាប់គេរួចហើយថាឲ្យទុកបន្ទប់ឲ្យឯងផងមើលតាមសភាពយើងទោះជាទុកបន្ទប់ឲ្យយើងក៏យើងនៅមិនបានយូរដែរអមែនហើយអញគិតចង់ទៅពេលណាស្អែកនេះមេធាវីចាងទៅសញ្ញាធានាខ្លួនយើងនៅស្នងការរួចយើងនឹងទៅតាក់ទងជាមួយនឹងតាគុយឲ្យគេរកទុកឲ្យយើងដូចគ្នារកឃើញហើយនៅយូរហើយណាជិតរួចហើយចាំតិចសិនទៅយើងចង់លក់អាជីវកម្មស្របច្បាប់របស់យើងទាំងអស់ចោលចំណែកឲ្យលុយដែលរកតាមផ្លូវកាត់ទុកឲ្យគេជាអ្នកមើលបន្តចុះហើយគិតថាល្អដែរទៀតពេលនេះក្រុមហ៊ុននៅសល់តែតាគុយម្នាក់គត់មានជំរើសផ្សេងដែរហើយគិតតែពីនិយាយតាគុយគេចាស់ណាស់ទៅហើយមិននឹងអាចមើលមុខជំនួសយើងបានទៅយើងគិតរួចហើយឯងមិនទាន់ស្លាប់ឯណាឲ្យឯងនេះវិញទៅចុះហ៎ទោះជាយើងព្រមជួយឯងតើជួយបានយូរប៉ុណ្ណាទៅមហារីកសួតយើងនេះធ្ងន់ធ្ងរខ្លាំងណាស់នេះវាមកដល់ពេលហើយណាយើងសន្យាជាមួយឯងចុះពេលដែលថ្ងៃនោះមកដល់ទោះជាមានដីកាចាប់យើងនឹងត្រឡប់មកហុងកុងជូនដំណើរសពឯងជាមិនខានទេល្អចាំយើងទុកកន្លែងឲ្យឯងចុះម៉ាត់ណាម៉ាត់នឹងប្រកាសហើយយើងគឺជាមិត្តសម្លាញ់នឹងគ្នាណាយើងធ្លាប់កុហកឯងតាំងពីកាលចុះឯងវិញឯងធ្លាប់កុហកយើងដែរទេហ៎ឯងស្វឹងហើយបងធំរកឃើញហើយយើងមើលបន្តិចមើលប្រពន្ធឯងតាមទៅផ្ទះហ่าអូខេថ្ងៃនេះផឹកតែប៉ុណ្ណឹងសិនចុះយើងក៏មានអីឲ្យឯងមើលមួយដែរយើងចាត់ទុកឯងជាមិត្តភក្តិឯងបែរជាខកយើងទៅវិញឯនេះនិយាយឡើងពេញមាត់ថាមិនដឹងធូហ្វុយនៅឯណាព្រោះតែឯងចង់លាក់ទុកវានោះអីឯងកំពុងតែគិតភ័យឯងមិនគិតខ្លះទេពេលប៉ូលីសចោទថាយើងសម្លាប់មនុស្សឯងបែរជានៅខាងវាទៅវិញឯងប្រាប់ថាធូហ្វឺយយកឃ្លីបដែលថតសម្លេងនោះមកគំរាមឯងថាសម្លាប់លួយចុងចុះផោះតាំងនោះបើឯងមានផោះតាំងទោះឯងបាច់ចាត់ការឲ្យផ្ទាល់យើងចាប់ធូហ្វឺយបោះចុះទៅក្រោមខ្លួនឯងយើងគ្មានផោះតាំងទេយើងទាយខ្លួនឯងហើយចុះឯងវិញហើយពីមុននោះគឺទាយហើយចាត់ការតែទាំងអស់នឹងបើសិនជាមានផោះតាំងមែនយើងពីរនាក់ត្រូវប៉ូលីសចាប់ខ្លួនតាំងពីយូរណាស់ហើយហ្វុកធីងឯងសាកសួរខ្លួនឯងមើលធូហ្វឺយនៅជាមួយឯងយូរណាស់ហើយគេធ្លាប់ធ្វើការឲ្យឯងលបងហ្វុកធីងឯងមិនពេញចិត្តខ្លះដែរទេឯងប្រាប់ថាមិនពេញចិត្ត CB នៅយូថាងនិយាយថាវាលួចភ្ញៀវឯងគេមិននិយាយអីផងក៏កាត់ម្រាមដៃ CB អស់3ទៅហើយឯងសាកសួរខ្លួនឯងទៅមើលថានៅក្បែរឯងមានអ្នកដែលអាចទុកចិត្តបានទេយើងមិនអាចឲ្យឯងបាត់បង់គេម្នាក់ទៀតទេឯងចាំបាច់ចេះដឹងរឿងយើងទេគិតថាខ្លួនឯងជាមនុស្សទាយឈុតណាស់ចាំទេកាលពី10ឆ្នាំមុនឯងត្រូវមកជាប់គុកដោយសារតែអ្នកណាយេហៅធាននោះណាថ្ងៃនោះឯងរើសអាមួយនោះមកពីចិញ្ចើមថ្នល់ហើយឯងនិយាយថាវាអាចប្រើការបានលទ្ធផលវិញវាគឺជាប៉ូលីសណាទុកថាយើងលែងសល់ជីវិតរស់ច្រើនទៀតហើយសន្សំបុណ្យខ្លះទៅពេលនេះអាហ្វុយត្រូវបានប៉ូលីសចាប់ហើយឯងក៏ទៅតៃវ៉ាន់ឈប់គុំគួនគ្នាទៅយើងបំផុតមិនមែនធូហ្វុយក្បត់យើងនោះទេតែគឺឯងលាក់បាំងយើងដើម្បីជួយវា
នេះដែរមែនទេថាឯងចង់បើកហាងលក់សភៅយើងជាអ្នកចេញលុយឲ្យឯងពូកែសម័យណាស់ឯងគិតថាអ្នកណាជាអ្នកយកឧបករណ៍ថតសម្លេងនេះដាក់នៅទីនេះធូហ្វឺយឬជាប៉ូលីសឬមួយជាអាគុយដែរទេកុំអូកាឡាទៀតឆាប់រត់ទៅខ្ញុំទៅមកពីមន្ទីរពេទ្យគ្រប់គ្នាពិនិត្យរួចហើយរងរបួសបន្តិចបន្តួចប៉ុណ្ណោះនាងទៅរលចូលអាចទៅក្រសួងយុតិធម៌រំសាយការទៅនេះខ្លួនចឹងហ្វុកធីងហេតុអីគេរត់គេចខ្លួនជើងលៀនខ្ញុំចាំនៅចំណតឡានផ្ទះនាងមានរឿងអីលោកចិញ្ចៀមច្រើនណាស់ធូហ្វឺយត្រូវប៉ូលីសចាប់ហើយគេប្រាប់ម៉ៃឃើលឲ្យទៅមើលគេស្អែកនេះផងព្យាយាមធានាខ្លួនគេចេញមកផងណាកុំតាន់អាននិយាយអីទៅបន្ទុកខ្ញុំសិនទៅអត់ធ្ងន់តែរៀនផ្សានតិចហើយអរគុណស្គាល់លោកមកយូរណាស់ហើយម្ដាយឃើញលោកឆ្លោះគ្នាជាមួយលបងហ្វុកធីងសោះហើយមើលតែលើកនេះប្រហែលជាខឹងគាត់ខ្លាំងពិតមែនគេលែងមករំខានខ្ញុំទៀតហើយគេទៅតៃវ៉ាន់ឆាប់នេះមើលតែលើកនេះធូហ្វឺយបែបចេញមកលេងបានហើយគ្មានគេជួយលោកនៅធ្វើបន្តដែរទេធ្វើបន្តតែខ្ញុំខ្លាចគេនិយាយរាដដល់យើងដើម្បីការពារខ្លួនគេមិនមែនទេកុំទុកចិត្តគេខ្លាំងពេកអីមនុស្សយើងអាត្មានិយមណាស់ស្អែកនេះម៉ែឃើញធានាខ្លួនគេចេញមកលោកគិតបានល្អថាគិតចង់ចាត់ការគេយ៉ាងម៉េចនេះលោកចង់ធ្វើអីលោកលេងខ្ញុំណាលេងខ្ញុំលេងខ្ញុំទៅលេងខ្ញុំខ្ញុំសុំទោសបើសិនជាលោកចង់ក៏គេនៅទីនេះចុះខ្ញុំទៅហាងសភៅវិញហើយតែទៀននិយាយពីព័ត៌មាននេះហើយអូខេឃ្លុយមានព័ត៌មានតាក់ទងហេតុការណ៍រីកាមួយនេះសិនទៅ10វិនាទី10 9 8 7 6 5 4
ជំរាបសួរទស្សនិកជនគ្រប់រូបពួកយើងមានព័ត៌មានទាន់ហេតុការណ៍កាលពីម៉ោង 7 ព្រឹកថ្ងៃនេះប៉ូលីសបានចូលទៅចាប់ខ្លួនចឹងហ្វុកធីងដែលត្រូវបានជាប់ទោសពីបទរួមដៃនិងបបួលបង្កឲ្យមានការធ្វើឃាតពីមុនមកនេះរាយការណ៍មកថាក្រសួងយុតិធម៌ភ័យខ្លាចថាជនជាប់ចោទមានអាកាសរត់គេញទើបរំសាយការធានាខ្លួនពីតុលាការត្រូវចាប់ឃុំខ្លួនជនជាប់ចោទភ្លាមៗដើម្បីរងចាំឡើងតុលាការកំឡុងពេលនេះស្ថិតក្នុងការឃុំខ្លួនរបស់ NB ដើម្បីជាការងាយស្រួលដល់ការសួរចម្លើយដូចគ្នា លបងហ្វុកធីងលបងប្រហែលជាមិនទាន់បានបាយព្រឹកទេខ្ញុំអាចជិះទិញសាំងវិញជួយម៉ៃឡដែរទេ ឯងគិតថាយើងអាចលេបចូលដែរចាំបាច់ទេ ក្រុមមេទ្វីលបងស្នើសុំការធានាខ្លួនសាច់ជាថ្មីតែខ្ញុំសូមប្រាប់លបងចុះឱកាសដែលតឡាការទទួលការធានាខ្លួនលបងគឺទាបខ្លាំងណាស់ យើងដឹងហើយយើងជួលពួកគេមកថ្លៃណាស់មិនគិតឲ្យពួកគេធ្វើអីខ្លះទេហៅធានណាឯងឃុំយើងនៅទីនេះតើដើម្បីអ្វីទៅហ៎ ខ្ញុំចង់ធ្វើការដោះដូរខ្ញុំថាមេទ្វីប្រាប់លបងហើយបើល្មើរួមដៃបង្កឲ្យមានរឿងក្តីឃាតកម្មមិនអាចឈ្នះក្តីបានទេបើសិនជាអញ្ចឹងលបងមិនគិតរត់គេចទេចូលលបងធ្លាប់គិតទេថាមានវិធីអីអាចជួយបន្ធូរបន្ថយទោសលបងបានលបងមិនចង់ជាប់គុកមួយជីវិតទេមែនទេ តើដោះដូរយ៉ាងម៉េចឆាប់និយាយភ្លាមមក លបងដឹងហើយថាយើងចាប់ទូហ្វុយបានហើយបន្តិចទៀតគេជួបមេធាវីរួចផ្ដល់ការសួរចម្លើយជាមួយនឹងពួកយើងដូចគ្នាតែខ្ញុំគិតថាលបងដឹងពីចរិតគេច្បាស់ហើយតាំងពីដំបូងចិត្តគេមិនដែលនៅជាមួយលបងនោះទេមិនចឹងលបងមិនសង្ស័យថាសម្លេងដែលគេលួចថតនោះជាស្នាដៃគេឡើយតើមែនដែរទេដូច្នេះលបងគួរតែសហការជាមួយនឹងពួកយើងទៅណា នេះឯងចង់បានន័យថាធូហ្វុយប្រាប់ព័ត៌មានដល់ពួកគេដោះដូរជាមួយការបន្ធូរបន្ថយទោសហ៎ បើផ្ដល់ព័ត៌មានដែលជាប្រយោជន៍ដល់ប៉ូលីសនោះខ្ញុំនឹងជឿជាមួយលោកចូលហើយបើចាប់ជនល្មើសបានគាត់នឹងសុំក្តីមេត្តាពីក្រសួងយុតិធម៌ហើយលបងជាប់គុកថយចុះ 1/3 ឲ្យយើងផ្ដល់ព័ត៌មានចាប់អ្នកណាទៅ មនហោះ ហឺស្មានតានិយាយពីអ្នកណាគឺមន់ហោះពេលគេចេញមកឯងធ្លាប់ជួបគេដូចគ្នាតើឯងគិតថាអ្នកដែលនៅសល់ជីវិតមិនប្រមាណដូចជាគេមានកម្លាំងទៅលក់ថ្នាំវិញអញ្ចឹង ប្រហែលខែមកនេះលបងតែទងមនហោះមករហូតគ្មានផ្លូវមើលមិនដឹងថៃគេគួរសង្ស័យទេមនហោះធ្វើអាជីវកម្មថ្មីហើយមែនទេគេកំពុងតំណែងទិញពីខាងណាដែរអ្នកណាដែលជួយគេខ្លះ លោកអធិការយេយើងមានតែចម្លើយមួយគត់តែប៉ុណ្ណោះគឺយើងមិនដឹងនោះទេចង់សួរប្រមាណដងទៀតក៏យើងនៅតែឆ្លើយអញ្ចឹងដែរ លបងពិតជាមិនដឹងឬមួយចង់ក្បត់មនហោះលបងមានទឹកចិត្តមិនមែនបានន័យថាទូហ្វុយមានទេបើខ្ញុំជាលបងវិញខ្ញុំនឹងសម្រេចចិត្តមុនគេធ្វើកិច្ចសន្យាជាមួយប៉ូលីសរួមណៃជាមួយប៉ូលីសចែកជាមិនខាននោះទេ លោកអធិការយេចង់លេងជាមួយនឹងភាពលំបាកចិត្តរបស់អ្នកទោសដូចជាយើងទំនាក់ទំនងរបស់មន់ហននិងធូហ្វុយយើងដឹងច្បាស់ណាស់យើងហ៊ាននិយាយថាយើងធានាថាធូហ្វុយមិននិយាយអ្វីឡើយ ហើយចូលលបង យើងដូចឯងប្រាប់អញ្ចឹងមនុស្សយើងគឺវាអាត្មានិយមបើឲ្យយើងរើសរវាងជីវិតខ្លួនឯងនិងមន់ហយើងរើសខ្លួនឯងស្រាប់ទៅហើយតែពេលនេះយើងគ្មានទុនធ្វើកិច្ចការព្រមព្រៀងអីជាមួយនឹងឯងទេព្រោះយើងមិនដឹងថាមន់ហគិតអីនោះទេបើសិនជាពួកឯងស៊ើបដឹងរឿងអីជួយប្រាប់យើងផងយើងចង់ដឹងថាមិត្តម្នាក់នេះវាល្ងងឬក៏ធ្វើពុតជាល្ងងពិតមែនទៅហ៎ បើការដោះដូរនេះបរាជ័យខ្ញុំមិនរំខានទេពេលនេះលបងមិនលើកលែងខ្ញុំទេមែនទេលបងតាំងចិត្តកិច្ចមកខ្ញុំច្បាស់ណាស់ប៉ូលីសចាប់ហ្វុកធីងទៅបាត់ហើយមេធាវីថាធានាគេចេញមកមិនបានដូចគ្នាគាត់ធ្វើយ៉ាងម៉េចល្អទៅលបងចាំបានទេលបងសន្យាជាមួយខ្ញុំថាគេច្បាស់ជាដកខ្លួនចេញមិនខានរួចនាំខ្ញុំនិងកូនទៅនៅជុំគ្នាដល់ចាស់កោងខ្នងរឿងលបងនឹងធូហ្វុយពេលនេះខ្ញុំក៏នៅមិនទាន់បាននិយាយផងទុកថាខ្ញុំសុំវល់តែចោះជួយស្វាមីខ្ញុំចេញមកផងខ្ញុំដឹងថាលបងច្បាស់ជាមានវិធីជាមិនខាន ព្រួយ
មកហូបដឹកមកហើយឆាប់មកនេះមក អញចែកឲ្យគ្រប់គ្នាផង បានតា ម្នេះមក មានរឿងអីទៅក្លុយ លោកមិនឃើញព័ត៌មានទេអីរឹកមិញចឹងហ្វុកធីងត្រូវប៉ូលីសចាប់បានហើយតុលាការផ្អាកការធានាខ្លួនធូហ្វឺចេញមកទីក្រោយមកក៏ជាចឹងហ្វុកធីងមិនដឹងថាអ្នកបន្ទាប់ជានរណាទេអី នាងកុំបារម្ភពេកអីមនហោប្រាប់ខ្ញុំឲ្យថាចាំគេចាត់ការខ្លួនឯង មនហោមិនមែនជាប៉ាលោកនោះទេកុំជឿរាល់ពាក្យសម្ដីដែលគេនិយាយពេកមិនគិតថាគេក្បត់លោកខ្លះទេអី ខ្ញុំថាអត់នោះទេ ខ្ញុំស្គាល់គេមុនលោកទៅទៀតខ្ញុំនៅមិនដឹងពីគំនិតគេផងលោកជឿគេយ៉ាងម៉េចទៅនេះលោកឆាប់ដូរលេខកូដកាក់គ្រីបតូ8លានលោកចេញភ្លាមទៅមិនអញ្ចឹងមនហោនិងចឹងលីនអាចនឹងប្រើលុយនោះមិនខានតែលោកបានលើដែរទេលោកឆាប់ទៅរកមនហោប្រាប់គេថាឈប់ធ្វើទៀតហើយរួចក៏ចែកផ្លូវគ្នាដែរចា ខ្ញុំសន្យាជាមួយមនហោថារួមការងារជាមួយគេរហូតដល់គេស្លាប់បាត់គេប្រាប់ថាឲ្យខ្ញុំធ្វើជាដៃគូគេព្រោះតែគេទុកចិត្តខ្ញុំ លោកធ្វើដៃលឿនពេកហើយខ្ញុំតាមមិនតាន់ទេ ខ្ញុំជឿមនហោ បើគេប្រាប់ថាជួញដូរថ្នាំញៀនដោយលក់នំពុំលោកក៏ជឿគេដែរមែនទេលោកលក់នំពុំមិនបាច់ជាប់គុកទេណាមនុស្សល្ងង ថ្ងៃនោះខ្ញុំឃើញលទ្ធផលផលិតជាមួយគេនៅហាងលក់សភៅអាការៈគេដុនដាបជារឿយៗតែម្ដង ហើយយ៉ាងម៉េចវិញប៉ែតប្រាប់ថាអាការៈដុនដាបគ្រប់តែពេលហ្នឹង ចង់ថាខ្ញុំលោភលន់អ្វីក៏ថាបានដែរតែក្នុងពេលវេលាបែបនេះខ្ញុំមិនចង់ចោលគេទេ បានលោកចង់ទៅស្លាប់ខ្ញុំហាមលោកពីអង្ការទៅពេលលោកជាប់គុកហាមដាក់ឈ្មោះលីនហ៊ូអ៊ីក្នុងលិខិតអ្នកចូលសួរសុខទុក្ខឲ្យសោះ ប្រាប់តាមត្រង់លោកនឹងមនហោសុទ្ធតែជាមិត្តភក្តិខ្ញុំដូចគ្នាពេលនេះគេមិនក្បត់នឹងលោកស្រាប់ហើយតែក៏មិនប្រកាសដែរបើថ្ងៃណាមួយគេត្រូវរើសមួយក្នុងចំណោមពីរលោកថាគេរើសខ្លួនឯងឬមួយរើសលោកដែរទេ កុំបារម្ភអីគ្មានថ្ងៃនោះឡើយ មិនដឹងថាលោកល្ងងឬគ្មានដឹងខ្យល់អីឲ្យប្រកាសទេនេះ អាឡូសារ៉ាខ្ញុំនឹងធ្វើបាននិយាយគ្នាដល់ផ្ទាល់ខ្លួនហើយខ្ញុំនិយាយតាមដែលលោកមកហើយខ្ញុំនិយាយដូចគ្នាគឺសន្យាថាមុនឡើងតុលាការមិននិយាយអ្វីប្រាប់លីទេ មានវិធីណាអាចធានាធូហ្វឺចេញមកបានទេ មុនមកដល់សន្យាខ្ញុំបានមិត្តភក្តិខ្ញុំធានាខ្លួនធូហ្វឺហើយតែឱកាសទៀតណាស់ធូហ្វឺមានបទល្មើសសុទ្ធតែធ្ងន់ធ្ងរក៏សុំយុត្តិធម៌មកដោះលែងគេនោះទេ ចង់ប្រើអ្នកធានាប្រមាណលុយធានាប្រមាណក៏គ្មានបញ្ហាដែរខ្ញុំមិនចង់ឲ្យធូហ្វឺនៅក្នុងស្នងការនោះទេខ្ញុំមិនចង់ឲ្យប៉ូលីសសួរគេរាល់ថ្ងៃថ្ងៃណាមួយគេអាចនិយាយគ្រប់យ៉ាងដើម្បីការពារខ្លួនឯងនោះអី ខ្ញុំយល់ហើយ ខ្ញុំអធិការជាន់ខ្ពស់ទីងលួននីងម្នាក់នេះសមត្ថកិច្ចតឹងស៊ីគួងពួកយើងថ្ងៃនេះមកសួរចម្លើយលោកថ្ងៃ12ខែមីនាមានការបាញ់ប្រហារគ្នានៅតំបន់ឧស្សាហកម្មហ៊ុនថានមានអ្នករបួសនិងបាត់បង់ជីវិត18នាក់លោកជូលោកនៅកន្លែងកើតហេតុទេ ខ្ញុំមិនដឹងទេ ក្រោយពីកើតហេតុយើងតាមរកលោកមិនឃើញទេដឹងទេយើងចេញដីកាចាប់លោកដូចគ្នា ខ្ញុំមិនដឹង លោកធ្លាប់នៅខ្ទមម្ដុំបឹងត្រីនៅយួនឡាងទេ មិនដែរទេ ម្សិលមិញមានអ្នកស្រុករាយការណ៍មកថាឃើញលោកចូលក្នុងខ្ទមនោះពេលយើងចូលទៅពិនិត្យនៅក្នុងខ្ទមនោះសុកស្រាប់តែផ្ទុះចេញពីខាងក្នុងគ្រាប់បែកនោះលោកជាអ្នកបង្កប់មែនទេ មិនមែនទេ POL 69A 22001037ក្រោយពីផ្ទុះគ្រាប់បែកយើងរកឃើញកណាត់ជាប់ឈាមមួយនេះនៅក្នុងខ្ទមនោះលទ្ធផលពិនិត្យចេញមកវាជាឈាមរបស់លោកក្រោយមានការហេតុបាញ់ប្រហារលោកលាក់ខ្លួននៅទីនោះរហូតមែនទេ ចាំមិនបានទេ លោកធូបើលោកមិនផ្ដល់ការសហការពួកយើងសួរទៅមុខបន្តទៀតមិនបានទេ ម្ដាមកូនក្តីខ្ញុំគ្រាន់តែឆ្លើយសំណួរម្ដាមតាមការពិតប៉ុណ្ណោះគេមានសិទ្ធិនិយាយថាមិនដឹងឬចាំមិនបានតែមែនទេ ខ្ញុំគ្រាន់តែចង់ប្រាប់លោកធូបើគេឆ្លើយសំណួរខ្ញុំដោយសមហេតុផលមិនបានពេលឡើងតុលាការចៅក្រមអាចសួរសំណួរតែមួយក៏ថាបានលោកមេធាវីចឹងលោកគួរនិយាយជាមួយកូនក្តីលោកចេញម្ដងទៀតចុះឲ្យគេរួមដៃតាមស្រួលទៅ បានតាម្ដាមសួរបន្តទៀតចុះ មានស្គាល់លីងជាចៅទេហៅក្រៅថាហើយចៃ ចាំតើ
មួយប្រចាំនៅ Fisherman Bar ឧស្សាហ៍តែផឹកស្រា POL 69A 22000997ថ្ងៃពុធកន្លងមកនេះលីងជាចៅត្រូវគេបាញ់សម្លាប់នៅអគារម្ដុំតំបន់ឧស្សាហកម្មនៅកៅលួនលោកដឹងរឿងនេះទេ ខ្ញុំបានមើលព័ត៌មានមកខ្លះដែរ លោកនៅកន្លែងកើតហេតុទេ ចាំមិនបានទេ ចាំខ្ញុំប្រាប់ផតាំងមួយដាស់តឿនការចងចាំទៅចុះ POL 69A 22000998យ៉ាងម៉េចចាំបានហើយនៅមិនក៏លោកនៅកន្លែងកើតហេតុពេលhơiចៃត្រូវគេសម្លាប់លោកទៅសងសឹកគេលោកទៅបាញ់សម្លាប់គេមែនទេ គ្មានអ្វីនិយាយទេ មានការអី ចេគីនាងចេញសិនទៅមេទ្វីចឹងចេញសិនទៅបាត់ប្រព័ន្ធថតសំឡេងហើយគ្រប់គ្នាចេញទៅទុកចិត្តចុះការសន្ទនាពួកយើងគ្មានអ្នកថតសំឡេងទេហើយក៏គ្មានជនទី3ដែរខ្ញុំថាមេទ្វីអញប្រហែលជាប្រាប់អញរួចហើយថាតឡាការរំសាយការធានាខ្លួន Foxing ពេលនេះគេកំពុងស្ថិតនៅក្នុងការគុំខ្លួនអញ្ចឹងហើយចុះយ៉ាងម៉េចដឹងទេថាមនហននិង Foxing ជាមិត្តភក្តិនឹងគ្នាយូរឆ្នាំប៉ុណ្ណាគេនៅរៀបមតិឲ្យអញជាប់ដូចគ្នាគ្រាន់តែគេមិនដឹងថាមនហនគឺជាមនុស្សបែបណាឯងមិនរួមដៃព្រោះចង់ទទួលខុសត្រូវតែម្នាក់ឯងចង់ប្រាយជីវិតនៅក្នុងគុកដូចជា Foxing មែនទេមិនយល់ពីអ្វីដែលឯងនិយាយសោះយើងលើកមកថាឯងទិញទំនិញមួយស្តុកធំពីតាជីនៅក្រៅប្រទេសទិញឲ្យអ្នកណាគេដែរទៅមនហួយអ្នកណាទទួលឲ្យបានឲ្យគេទៅផ្សព្វផ្សាយទំនិញតាមផ្លូវណារបស់ច្រើននាំចូលមកហុងកុងហេតុអីក៏យើងមិនដឹងលោកអធិការយេខ្ញុំក៏មិនដឹងដូចគ្នាបើលោកចង់ដឹងចាប់មនហោមកវិញរួចសួរគេទៅខ្ញុំមិនចូលសោះថាមិនក៏ឯងជឿជាក់មនហោទៀតទោះជាគេប្រកែប៉ុណ្ណាលើកនេះមិនអាចជួយឯងបានទេឯងមិនចាំបាច់មកជាប់គុកអស់មួយជីវិតដោយសារតែគេនោះទេដឹងទេមនហោដល់ថ្នាក់មិត្តភក្តិដែលតាក់ទងគ្នារាប់ឆ្នាំក៏គេមិនដែលខ្វាយខ្វល់ដែរបើយើងជាឯងនោះយើងរួមដៃជាមួយប៉ូលីសដឹងមួយនិយាយមួយដឹង100យើងនិយាយ100ជាប់គុកតែជាមួយថ្ងៃក៏អាចធ្វើបានដែរឯងគិតមើលច្បាស់ទៅតែខ្ញុំគិតថាឯងជាមនុស្សឆ្លាតឯងគួរតែបានដឹងថាខ្លួនឯងជួយខ្លួនឯងចាំយើងតាមមេទ្វីឲ្យចុះលោកថាមនហួនលេងអំពើអីដាក់ធូហ្វឺទេត្រូវគេផ្ដន់ទោសអស់មួយជីវិតមិនខានទេគេព្រមជាប់គុកអស់មួយជីវិតតែមិនព្រមក្បត់មនហួនសោះនិយាយជាមួយគេយ៉ាងម៉េចដែរកុំគិតពីខ្លាំងពេកទោះបីគេគិតខ្លះទៅដឹងច្បាស់បំផុតឲ្យថាមនហួនកំពុងធ្វើអ្វីបើគេព្រមធ្វើសាស័យទោះមនហួនរੂបានមួយថ្ងៃក៏ត្រូវប្រាជីវិតក្នុងគុកដែរសង្ឃឹមថាធូហ្វឺបញ្ញាប់ដូរចិត្តទៅចុះអរគុណសម្រាប់កាហ្វេខ្ញុំទៅផ្ទះហើយណាអេបញ្ញាប់តែញ៉ាំផាស្តាម្នាក់ឯងទៀតហើយហ៎ញ៉ាំរបស់ដដែលរាល់តែថ្ងៃមិនធុញទេអីមិនដដែលទេឆ្លប់គិតទេថាពេលដែលលោកញ៉ាំបាយបបបន្ថែមអីបន្តិចវាលែងគួរឲ្យធុញហើយបន្ថែមអីទេផ្ទះលោកស្ងាត់ស្ទើរតែឮសំឡេងមូសហៅតាហើយខ្ញុំគិតថាគួរបន្ថែមមនុស្សម្នាក់មិនអញ្ចឹងគ្រឿងតន្ត្រីក៏បានតែបើលោកចង់ថែមមនុស្សវិញនោះខ្ញុំរើតន្ត្រី
ប៉ុន្តែរលកមួយថ្ងៃហើយហេតុអីបានជាមិនព្រមបាក់ទូរស័ព្ទ ហ្វុកធីងត្រូវប៉ូលីសចាប់ឃុំខ្លួនខ្ញុំមិនចង់លើកលេខស៊ុកយិនទៅបាត់ទូរស័ព្ទទេ ចឹងហ្វុកធីងកិច្ចមិនផុតពីគេធ្វើខ្លួនឯងដែលខ្ញុំបារម្ភគឺធូហ្វឺតែថ្ងៃនេះមិនខើទៅស្នងការគេទៅរកខ្ញុំប្រាប់ថាយាយហៅធាននិយាយជាមួយធូហ្វឺជាការផ្ទាល់ខ្លួន10នាទីឯណោះ អាហ្វឺពេលនេះត្រូវគេឃុំនៅកងបង្ក្រាបបាត់ល្មើសគ្រឿងញៀនប៉ូលីសនៅទីនោះច្បាស់ជាចង់បញ្ចូលឲ្យគេនិយាយអ្វីមិនខានទេវាចម្លែកត្រង់ណាទៅ ធូហ្វឺមិនដូចជាហ្វុកធីងនោះទេគេដឹងរឿងយើងគ្រប់យ៉ាងទំនិញស្តុកដំបងរបស់យើងក៏គេជាអ្នកទិញដូចគ្នាបើគេខ្លាចជាសាក់សីឲ្យប៉ូលីសលោកនឹងខ្ញុំនឹងអ៊ុនឡុកច្បាស់ជាកិច្ចមិនរួចមិនខាន បើហ្វឺគិតចង់ក្បត់ខ្ញុំនាងគិតថាយើងអាចឈរនិយាយគ្នានៅត្រង់នេះបានទេ លោកមានគុណលើគេធ្លាប់ជួយជីវិតគេហើយយ៉ាងម៉េចវិញទៅគ្រាលំបាកម្នាក់គិតតែពីខ្លួនឯងប៉ុណ្ណោះមកសិនមកខ្ញុំប្រាប់លោកហែងតាថាបើធានាធូហ្វឺចេញមិនបានយើងត្រូវទៅរកវិធីផ្សេងមកចាត់ការពីរឿងនេះ ចង់ចាត់ការយ៉ាងម៉េចវិញសម្រាប់គេហើយ នេះមិនមែនជាវិធីអន់អីណា អានេះក៏ជាវិធីមួយដែរតែគឺជាវិធីចុងក្រោយតែប៉ុណ្ណោះទុកចិត្តចុះចាំខ្ញុំនិយាយជាមួយខាង Michael ខ្លួនឯងឲ្យគេរកឱកាសឲ្យខ្ញុំបាននិយាយជាមួយធូហ្វឺនាងមិនបាច់បារម្ភពីរឿងធូហ្វឺនោះទេនាងខ្វល់តែពីរឿងដេញថ្លៃពីថ្ងៃទៀតទៅបានហើយ ណែគិតចង់ធ្វើទៀតទេ ធ្វើបន្តនឹងណា លោកមិនបារម្ភខ្លះទេ បារម្ភពីរឿងអីប៉ូលីសអស់នោះពួកយើងទិញដូរនៅទីណាក៏រកមិនឃើញដែរនាងកុំបារម្ភខ្លាំងពេកបានអត់កុំឌឺត្រឡប់ទៅសម្រាប់ផ្ទះវិញចុះទៅ ហេតុអីបានជាមិនលើកលែងខ្ញុំ នាងស្ងប់អារម្មណ៍សិនទៅខ្ញុំមិនលើកលែងនាងដោយសារតែមានហេតុផលយើងចង់ទុកពេលឲ្យខ្លួនឯងគិតរកវិធីជួយហ្វុកធីងយ៉ាងម៉េចបើខ្ញុំរកវិធីបានគង់តែរកនាងខ្លួនឯងទេ កុំបាច់មកនិយាយបន្លប់លោកបងមិនគិតជួយស្វាមីខ្ញុំសោះឡើយតាំងពីដើមដល់ចាប់លោកបងខឹងដែលគេដណ្ដើមអាជីវកម្មលោកបងចង់ឲ្យគេស្លាប់មករហូតតែពិតទេ ខ្ញុំថានាងបែបចាំបានទេមើលទៅខ្ញុំបញ្ចុះបញ្ចូលនាងបញ្ចុះបញ្ចូលហ្វុកធីងឲ្យនាំកូនទៅតៃវ៉ាន់នាងស្ដាប់តាមទេគេស្ដាប់តាមទេពួកនាងមិនស្ដាប់ផងឲ្យខ្ញុំធ្វើយ៉ាងម៉េចម្យ៉ាងទៀតហ្វុកធីងធ្វើស្ដាច់ត្រាញ់យូរមកហើយគឺថាប៉ូលីសខ្លាចគេហ៎ អ្នកស្រីចឹងខ្ញុំស្គាល់មេធាវីដែលជំនាញលើរឿងក្តីបែបនេះណាចាំខ្ញុំណាត់ពួកគេឲ្យមកជួបទៅចុះឈប់បង្វិលក្បាលខ្ញុំទៅបានហើយថ្ងៃនោះខ្ញុំទៅរកនាងប្រាប់ថារឿងក្តីស្វាមីខ្ញុំគ្មានសង្ឃឹមនោះឡើយថ្ងៃនោះខ្ញុំក៏ប្រាប់នាងថាភ្នំបកមិនបានតែផ្លូវអាចបកបាននោះអីផ្លូវនេះទៅមិនបានក៏ដូរផ្លូវទៅច្បាស់ជាមានផ្លូវណាមួយអាចទៅបានមិនខានខ្ញុំណែនាំវិធីឲ្យនាងដែរតែមិនអញ្ចឹងទេត្រឡប់យកទៅគិតបានណា យើងក៏មានវិធីមួយទៀតដែរគឺងាប់ដំណើរពួកឯងនោះអីបើសិនជាស្វាមីយើងកើតអ្វីឡើងមកនោះយើងនឹងតែប្រាប់ប៉ូលីសថាពួកឯងនឹងធូហ្វឺជួយដូរថ្នាំលបងគឺជាស្ដេចនាងគឺជារាជិនី child waiting for Christmas. The stars in the sky watch as I sigh. Can you see what they see? Look at the trees, the
swaying. They feel the touch of the breeze. They overheard my whispered words. Can you hear what I'm saying? Maybe ហេតុអីប៉ាមិននៅទីនេះ នៅហ៊ានមកសួរប៉ាបែបនេះទៀតហ៎មករយៈនេះមានរឿងកើតឡើងច្រើនតែមកសួរឯងគិតតែពីឆ្លើយថាមិនអីនោះទេរួចក៏ដាក់ទូរស័ព្ទចុះបាត់ទៅណែប៉ាមិនបានមកសួរឯងក្នុងនាមជាមិត្តរួមការងារទេគឺក្នុងនាមជាប៉ាណា ហើយប៉ាខ្ញុំថាមិនអីគឺមិនអីហើយណែមើលចុះគ្រប់32ប្រកាសមែនអត់កុំបារម្ភពេក បានអញ្ចឹងចាំប៉ាបើកទូរស័ព្ទរួចឲ្យលុបលេខឯងចោលតែម្ដងចុះណាមានរឿងអីយប់ថ្មនេះហើយឯងនៅធ្វើ OT តែម្នាក់ឯងហើយចុះយាយហៅធានវិញ គេទៅផ្ទះវិញហើយត្រឹមឯកសារបញ្ជូនទៅតុលាការប៉ុណ្ណឹងខ្ញុំធ្វើខ្លួនឯងបាន នេះគេមិនមែនជាសង្សារឯងនោះទេណាយើងមិនដែលឃើញមេក្រុមធ្វើការងារកូនចៅនោះទេ ណាស់ហើយចុះប៉ាទៅវិញសិនចុះខ្ញុំធ្វើរួចខ្ញុំទៅគេង អូ ហើយ ខេអញ្ចឹង1ម៉ោងទៀតចាំប៉ាតែចូលលេខផ្ទះឯងចុះ លោកជូ ពូពីវខានជួបគ្នាយូរហើយនេះមកយកកូនស្រីទៅផ្ទះហ៎ ដើមឡើយពិតមែនតើតែមើលទៅពេលនេះខ្ញុំបែបទៅវិញតែម្នាក់ឯងហើយ លោកប៉ាក្រសួងយុតិធម៌ចង់ឲ្យយើងបញ្ជូនឯកសារទៅតុលាការឆាប់ពេលធ្វើរួចខ្ញុំទៅវិញហើយ ហន់តិចហើយណាខ្ញុំទើបតែនិយាយជាមួយលោកនីធំរួចគាត់ប្រាប់ថាទោះជារឿងក្តីមិនទាន់ដោះស្រាយបានក៏ដោយតែចាប់ធូហ្វេនឹងជើងហ្វុកធីងបានទុកថាមានថ្វីដៃហើយប៉ុន្តែពួកគេទាំងពីរនៅ NB វាមើលមកមិនសូវសមប្រមាណទេ ខ្ញុំនឹងបញ្ញាប់សួរចម្លើយពួកគេឲ្យរួចរាល់ហើយបញ្ជូនបន្តទៅខាងព្រំអតន ពូពីវមុននេះខ្ញុំនិយាយជាមួយលោកនីធំហើយគាត់ចង់ឲ្យពួកយើងតាំងចិត្តឲ្យបានខ្លាំងជាងនេះខ្ញុំចង់ធ្វើប្រតិបត្តិការរួមជាមួយខានពលលោកខានស្អែកនេះធ្វើឲ្យក្លឹបនយោជិនវ័នបលុតភ្លើងឲ្យអស់ ទទួលបាន ពេលនេះខ្ញុំមិនទំនេរលើកទូរស័ព្ទទេផ្ញើសារទុកមកចុះចាំខ្ញុំឆាប់ទេទៅវិញភ្លាម ខ្ញុំចង់ទឿនលោកពេលនេះរឿងរ៉ាវច្បងច្បាស់ឡើងទៅហើយក្បាលខ្លួនយើងមានក្របបែកពេលវេលា2គ្រាប់មួយគឺធូហ្វេមួយទៀតគឺប្រពន្ធចង់ហ្វុកធីងមិនថាផ្ទុះមួយណាយើងបានស្លាប់ទាំងអស់គ្នាមិនខានទេ 是没